លោកម៉ៃរ៉ិនក្នុងនាមជាអ្នកសារព័ត៌មានជើងចាស់ជិត40ឆ្នាំមកហើយនៅក្នុងកម្មវិធី Fresh Talk នាថ្ងៃសៅរ៍សប្តាហ៍កន្លងទៅបានពេលវេលាឲ្យអ្នកសារព័ត៌មានទាំងអស់ចូលរួមទប់ស្កាត់ការផ្សព្វផ្សាយនៅព័ត៌មានខ្លាំងខ្លាយជាពិសេសនៅព័ត៌មានដែលចេញពីក្រុមឧទាមក្រៅច្បាប់ដែលមានចេតនាផ្សព្វផ្សាយនៅព័ត៌មានមិនពិតដើម្បីចង់បំបែកបំផាក់សាមគ្គីជាតិលោកម៉ាយរិតក្នុងនាមជាអ្នកសារព័ត៌មានជើងចាស់ជិត40ឆ្នាំមកហើយបានអំពាវនាវទៅកាន់អ្នកសារព័ត៌មានទាំងអស់ឲ្យចូលរួមទប់ស្កាត់ការផ្សព្វផ្សាយនៅព័ត៌មានក្លែងក្លាយជាពិសេសព័ត៌មានចេញពីក្រុមប្រឆាំងឧទាមក្រៅច្បាប់ដែលមានចេតនាផ្សព្វផ្សាយនៅព័ត៌មានមិនពិតដើម្បីបំបែកបំបាក់សាមគ្គីជាតិការអំពាវនាវរបស់លោកម៉ាយរិតបែបនេះបានធ្វើឡើងនៅក្នុងកម្មវិធី Press Talk នាថ្ងៃសៅរ៍សប្តាហ៍កន្លងទៅដូច្នេះដើម្បីជ្រាបកាន់តែច្បាស់សូមទស្សនិកជនទស្សនកិច្ចពិភាក្សាទាំងស្រុងដូចតទៅលោកមកជ្រាបវិញដោយសារតែពាក់ព័ន្ធទៅនឹងការញុះញង់នេះវាមិនទាន់ចាប់ត្រឹមតែរឿង CV នោះទេប៉ុន្តែបានបន្តរហូតនៅក្រោយមានមូលនិធិនេះទៀតការញុះញង់នោះគឺយើងឃើញថាមានការផ្សព្វផ្សាយនៅព័ត៌មានថាមានក្រុមប្រឹក្សាឬមកមេភូមិមេឃុំអីចឹងណាមានចុះរៃអង្គាសប្រាក់ពីប្រជាពលរដ្ឋតាមមូលដ្ឋានបែបបង្ខំអីជាដើមឬមកវាជាកាយវិការមួយដែលថាអឺរឿងគេប្រាក់វាមិនមែនជាការចូលរួមដោយស្ម័គ្រចិត្តអញ្ចឹងតើការផ្សព្វផ្សាយនៅព័ត៌មានមិនពិតទាំងអស់នេះអឺលោកម៉ៃរ៉ាក្នុងនាមជាអ្នកជំនាញផ្នែកសារព័ត៌មានផងតើមានអ្វីនិយាយទៅកាន់ប្រជាពលរដ្ឋទេក្នុងការបែងចែករវាងអ្វីជាព័ត៌មានពិតអ្វីជាព័ត៌មានញុះញង់តែប៉ុណ្ណោះចា៎ខ្ញុំចង់និយាយថាអំពើញុះញង់កាន់តែញុះញង់គឺបង្ហាញទៅការរឹងមាំកាន់តែខ្លាំងរវាងខ្មែរពីព្រោះមូលហេតុអីអំពើញុយញងប្រើប្រាស់នៅព័ត៌មានប្រឌិតព័ត៌មានคล้ายคล้ายគឺជារឿងមួយដែលមិនពិតទេគឺជារឿងមិនពិតហើយប្រជាពលរដ្ឋបានឃើញថាយករឿងមិនពិតយករឿងคล้ายคล้ายយកមកជាឧបាយកលដើម្បីធ្វើឲ្យខ្មែរនិងខ្មែរឆ្លោះគ្នាអញ្ចឹងយើងបកស្រាយបង្ហាញតែទីបំផុតទៅនោះគឺមានការរួបរวมកាន់តែខ្លាំងយើងឃើញសម្លេងប្រជាពលរដ្ឋ Fresh New ក៏បានចុះទៅសម្ភាសន៍ទៅលើផ្ទាល់ទៅលើប្រជាពលរដ្ឋចង់ដឹងថាតាមមានរឿងអីគឺថានេះគឺជាឧបាយកលអ្នកឯងកាន់តែញុះខ្ញុំកាន់តែរួមគ្នាកាន់តែខ្លាំងព្រោះយើងមានមហាចលនាជាតិមហាចលនាជាតិយើងមើលមកទំនិញពីមហាចលនាជាតិហ្នឹងគឺដូចជាព្រឹសរួមវាព្រោះមិនដែលមានទេក្នុងប្រវត្តិសាស្ត្រហ្នឹងយើងមានចលនាជាតិប្រជាពលរដ្ឋខ្មែរស្រាប់តែរួមគ្នាធ្លុងទៅតែម្ដងពេលដែលតន្ត្រីក្បត់ជាតិបានបង្ហាញនៅបាយកលនៅផែនការណាមួយគឺប្រជាពលរដ្ឋគឺបានស្រុះគ្នាទៅតែម្ដងហើយបង្ហាញមកវិញថាវាមិនមែនទេវេលាចុងក្រោយនេះទៀតដូចកញ្ញាបាននិយាយរាជរដ្ឋាភិបាលបានប្រាប់ពាក្យថាបរិចាគក៏ប៉ុន្តែក្រុមការគេទៅសេងគឺប្រើពាក្យរៃអង្គាចាមេខ្លោងក្បត់ជាតិនោះគាត់ប្រើពាក្យរៃអង្គាគាត់ថាយើងទៅរៃអង្គារដ្ឋាភិបាលទៅរៃអង្គាពាក្យរៃអង្គាមានន័យថាបង្ខំចាក៏ប៉ុន្តែរដ្ឋាភិបាលអត់មានប្រើពាក្យរៃអង្គាខ្ញុំជាអ្នកកាសែតនេះទាំងអស់គ្នាយើងជាអ្នកសារព័ត៌មានយើងនិយាយឲ្យត្រង់មើលខ្ញុំមិនខាត់អ្នកឯងប្រើពាក្យរៃអង្គាទេតែនិយាយជាសម្ដីរបស់មេខ្លោងជ្រុលនិយមអ្នកទៅដាក់ពាក្យឲ្យចំរដ្ឋាភិបាលរដ្ឋមានប្រើពាក្យរេងគាប្រើពាក្យបរិចាគបរិចាគដោយស្ម័គ្រចិត្តបរិចាគឈាមបរិចាគតែរេងគាគឺវាចំពោះខ្ញុំន័យថាបង្ខំនេះកន្លែងហ្នឹងដែលយើងការផ្សាយនៅព័ត៌មានមិនពិតផ្សាយព័ត៌មានមិនពិតអំពីការកាត់ទឹកដីផ្សាយព័ត៌មានមិនពិតថាប្រជាជនអន់ដីជោតែធ្វើហ្នឹងសម្រាប់អីវិញយកបំរើនៃកងទ័ពជើងទឹកនៃប្រទេសចិនផ្សាយព័ត៌មានមិនពិតសូម្បីតែរឿងបរិចាគដាក់ថារេងគៀសផងដែរបាទនេះជារឿងមួយយើងជាអ្នកកសែតយើងជាអ្នកសារព័ត៌មានខ្ញុំ
ខ្ញុំគិតថាជាសេរីភាពក្នុងការសរសេរអូខេសរសេរក៏ប៉ុន្តែយើងត្រូវដាក់ឲ្យច្បាស់រដ្ឋាភិបាលអត់មានរេអង្គទេរដ្ឋាភិបាលប្រើពាក្យបរិច្ចាគបាទបរិច្ចាគហើយកណាយើងនិយាយអញ្ចឹងយើងនិយាយបកប្រែបរទេសវាហាក់ដូចជាយើងត្រូវបខំប្រជាពលរដ្ឋនឹងទៅវិញនេះហើយគឺជាព័ត៌មានដែលខុសពីការពិតខ្ញុំសូមឲ្យអ្នកកសែតអ្នកសរសេរគឺដកស្រង់ប្រភពឲ្យពិតប្រភពដែលមានសម្ដីដកស្រង់ណាឲ្យច្បាស់លាស់បើយើងធ្វើមិនច្បាស់លាស់ទេយើងបង្កើតនៅព័ត៌មានមួយគឺថាប្រឌិតคล้ายๆធ្វើឲ្យគេយល់ច្រឡំយើងរួមគ្នាទប់ស្កាត់នៅអំពើហ្នឹងបាទ